ស្រាប់កន្ទុយកពើមួយផើងហ្នឹងចូលកូន20ដើមជាងជូប៉ុន្តែកូនច្រើនក៏យើងកុំទាន់អស់ព្រោះវាមានបញ្ហាមួយចំនួនដែលយើងត្រូវដឹងដើម្បីឲ្យកូនលូតបានត្រង់ស្អាតនិងមានសុខភាពល្អគឺយើងត្រូវធ្វើការសម្អាតធាងមេចោលខ្លះដូចធាងមេនឹងខាងក្រោមបែបនេះអាហ្នឹងគឺយើងត្រូវធ្វើការសម្អាតចោល ធ្វើការកាត់ធាងដើម្បីឲ្យកូននឹងគឺអាចលូតបានល្អហើយមិនមែនយើងសម្អាតត្រឹមតែធាងមេទេសូម្បីតែធាងកូនក៏យើងត្រូវការសម្អាតដែរព្រោះមេក៏អាចងាប់ដោយសារធាងកូនចំណែកឯកូនក៏អាចងាប់ដោយសារធាងមេនៅពេលដែលវាលួយវាបង្កទៅជាមេរោគឆ្លងលួយដើមងាប់ទាំងម្ដងអញ្ចឹងគឺយើងធ្វើការសម្អាតទាំងអស់សម្រាប់កន្ទុយក្រពើនៅពេលដែលយើងដាំគឺយើងត្រូវការថែទាំជាប្រចាំ ឲ្យតែមានធាងណាខូចគឺយើងធ្វើការកាត់ចេញនេះដូចធាងបែបនេះគឺយើងធ្វើការសម្អាតចេញ ហើយបន្ទាប់ពីយើងសម្អាតយើងសង្កេតមើលថាយើងទទួលបានអត្ថប្រយោជន៍អ្វីខ្លះពីការសម្អាតធាងទាំងធាងមេហើយនិងធាងកូនអត្ថប្រយោជន៍នោះគឺខាងក្នុងគឺវាមានខ្យល់ចេញចូលបែបនេះព្រមទាំងមានពន្លឺថ្ងៃអាចសាចចូលទៅក្នុងដល់ដីឬក៏ដល់គល់របស់កន្ទុយក្រពើវាអាចកាត់បន្ថយនៅបាក់តេរីឬក៏មេរោគផ្សិតដែលបង្កឲ្យកន្ទុយក្រពើរបស់យើងហ្នឹងគឺមានបញ្ហា អញ្ចឹងអត្ថប្រយោជន៍វាមានច្រើនសម្រាប់ការដែលយើងសម្អាតទាំងធាងមេទាំងធាងកូន។